Đôi cá mấy này nè màu đôi mà lên sọc kê chứ mua mới biết ai là cái này này đi mà lên chân này không ban mà lên bật tay chân đây bông bộ nó kia và cùng sao cho mây mà can lọc bao nhôm đang ngày cứ tha mà nhẹนี่คือบัตรmột nhômบัตรnhômច្រើនមែនតែនបាត់គឺចង់កន្លះឆ្នាំហើយដែលខ្ញុំមិនបានចេញវីដេអូអញ្ចឹងហើយថ្ងៃនេះខ្ញុំក៏វិលត្រឡប់មកធ្វើវីដេអូជូនអ្នកទាំងអស់គ្នាទស្សនាវិញគ្រាន់តែថាវាមិនមានច្រើនអីចឹងណាគ្រាន់តែថាយូរវាខ្ញុំអាចនឹងបង្ហោះវីដេអូមួយឬក៏ពីរអញ្ចឹងទៅអញ្ចឹងថ្ងៃស្អែកគឺខ្ញុំមានកម្រងទៅលេងកំពតគឺខេត្តកំពតហ្នឹងហើយជាមួយក្រុមការងារអញ្ចឹងណាព្រោះថាខ្ញុំធ្វើការវេនយប់តអញ្ចឹងទៅពួកគាត់វេនថ្ងៃគេទៅអស់អញ្ចឹងណាខ្ញុំនៅវេនយប់អញ្ចឹងខ្ញុំត្រូវដេកមកព្រឹកនេះតែព្រឹកនេះគេកំពុងធ្វើការយប់ឡើងគេដេកប៉ុន្តែយប់ឡើងខ្ញុំធ្វើការព្រឹកឡើងគេនាំនេះចេញអញ្ចឹងណាប៉ុន្តែខ្ញុំចេញក្រោយគេសែតមែនតើហ្មងតោះចេញពីធ្វើការបានទៅក្រោយគេអញ្ចឹងទៅជួបគ្នានៅកពតអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំនឹងថតសកម្មភាពចាប់ពីពេលឥឡូវទៅព្រោះថាឥឡូវហ្នឹងគឺម៉ោង 7:12 ហើយដោយសារតែខ្ញុំបោកកៅអៅផងហើយរៀបចំអីវ៉ៃបានផងព្រោះអីយើងចេញពីធ្វើការមកគឺមិនភ្លឺតែម្ដងអញ្ចឹងហើយយើងអត់មានពេលរៀបចំទេអញ្ចឹងហើយក៏យើងរៀបចំពីឥឡូវហើយយើងចេញពីធ្វើការមកយើងងូតទឹកពាក់កៅអៅគឺទៅតែម្ដងហ្នឹងហើយអញ្ចឹងហ្នឹងហើយអញ្ចឹងឥឡូវម៉ោងប៉ុណ្ណេះគឺខ្ញុំរៀបចំដេកហើយគឺម៉ោង 12 ថ្ងៃត្រង់ហើយអញ្ចឹងខ្ញុំត្រូវងើបទៅធ្វើការម៉ោង 6:50 ខ្ញុំត្រូវងើបអញ្ចឹងចាំជួបគ្នានៅពេលដែលខ្ញុំងើបពីដេកចាំមើលមុខងើបពីដេកតើងើបរួចអត់តើងើបចង់រួចទេឥឡូវក្រោកពីដេកហើយម៉ោង 7 ងើបអត់ចង់រួចទេចង់ដេកតឥឡូវត្រូវងើបងូតទឹកទៅធ្វើការហើយចាំតើទៅចេញពីធ្វើការបានយើងធ្វើដំណើរទៅហ្នឹងហើយឥឡូវសុំទៅងូតទឹកមួយសិនពួកយើងក៏បានចេញដំណើរតាមផ្លូវជាតិលេខ41ដើម្បីឆ្ពោះទៅខេត្តកំពតហើយទេសភាពតាមផ្លូវវិញគឺពិតជាស្អាតមែនទែនជាពិសេសគឺភ្នំនៅតាមផ្លូវហើយពួកខ្ញុំក៏បានចុះថតច្រើនដែរនៅតាមផ្លូវដល់អញ្ចឹងហើយធ្វើឲ្យអស់បន្លាយម៉ោងរៀងយូរដែរទៅតាមហ្នឹងហើយនេះក៏ដល់ខេត្តកំពតដែរគ្រាន់មកថាដល់ទឹកដីខេត្តកំពតភ្លាមគឺថាទេសភាពពុះពេញទៅដោយភ្នំតែម្ដងហើយពពកចុះអាប់នៅលើភ្នំគឺស្អាតមែនតើហ្នឹងហើយនៅពេលដែលមកដល់ពួកយើងក៏តម្លាក់ទីតាំងឲ្យគ្នាដើម្បីទៅជួបគ្នាព្រោះថាពេលខ្ញុំទៅដល់ហ្នឹងគឺជាម៉ោងបាយតែម្ដងហើយកន្លែងគេងពួកយើងក៏នៅតែនៅក្បែរហ្នឹងដែរនៅក្បែរកែបដែរអញ្ចឹងណាពួកយើងទៅជួបជុំគ្នាហើយព្រោះថាខ្ញុំចេញពីធ្វើការមកម៉ោង 8 ហើយម៉ោង 8 រំតែខ្ញុំជិះមកដល់ដូចជាម៉ោង 11 កន្លះដែលខ្ញុំមកដល់ទីតាំងដែលត្រូវណាត់ជួបគ្នាហ្នឹងណាហើយចំពោះទេសភាពតាមផ្លូវវិញគឺបងប្អូនមើលគឺថាត្រជាក់ភ្នែកវាថាអារម្មណ៍យើង stress ពីការងារតាំងប្រហែលគឺថាអស់លលីងហ្មងណាមានអារម្មណ៍ថាដូចដកអ្វីមួយចេញពីខួរក្បាលយើងពីទ្រូងយើងអញ្ចឹងនៅពេលដែលយើងត្រឡប់ទៅធ្វើការវិញគឺថាធម្មពលពេញហ្មងអុយដល់ជើងសិនអត់ទេហត់ឡើងដើមមិញតា
ôi chợ sơ lô lên nè ôi chút mày cấp sri ôi trời lắm anh ta hay dương tình em mới nhẹ mình là miền bắn hả miền của hồi xa đúng không mà là xa xong rồi lá miền anh mồm nào rồi ta ôi sầm mồm nào không có được tập chưa nè tao bà này à bà luôn tê đó là sao ta lột đây này rồi chơi đồ đại nhân đã sao không việc lột thôi bị đâu ta cho lên thằng món mạch đo số một tê vì ông em vẫn đang ngồi phong mà tê cái thọt video ấy ăn mình nhảy nhảy vậy chẳng thọt luôn chứ là hay được tên nông khệt được đấy nào thôi video tên thôi là cam thiệp vò vò đây bong nẹo vó nó mình tầm nẹo nó môi đây vò trên kia đáng như ba việc ta đâu bị chơi mà still không chờ nên từ một tê anh ấy tuần lễ đây tôi đi lại cũng được cho mòn đâu một cái đâm na cầm sàn rau ra ôi may hay bác ôi vì là ngắt tình chẳng ai gì mà nhưng đó phải chơi mau nè phải bỏ mất tật lần đau co mà ôi tay lấy này cái đợt kia này ơi có thôi camera men dùm được chùm chụp thôi camera men ơi nhưng thôi video ơi bông rồi mà chưa muốn thật đâu thôi đặt xuống không có mà mai gì đây hay thọ ăn mới cho chui mình cà tê bông cái lên tức bông mình hiến cháu tê bông cái lên tức bông thưa ai cũng chân em thật tục gì phát tê lên terong mang mai lagi ngay đi có design á mà hai có design đấy nhá
មកខាងបាយយកឈួនមកទីមកទីនេះតិចដាក់តឡាយ ខ្ញុំមើលតាមអំពើហ្នឹងតាមគាត់ណាជុំគេអានេះគឺចោលឲ្យគាត់យកមើលគាត់ចាំចុចអានេះ14000ណាចាំគាត់ពីរគាត់ ស្អាតតែពណ៌រៀងកម្ៅហ៎ម៉េចអានេះវាម៉ូដបែបលក្ខណៈថាដូចឲ្យមនុស្សផុសត្រូវអូខេខេឡើយហើយនេះសម្រាប់អ្នកដែលមិនចេះញ៉ាំអូខេប៉ុណ្ណឹងហើយញ៉ាំទៅនេះចាក់ក៏ដាក់ក្នុងអញ្ចឹងដាំដាក់មានថាម៉េចគាត់ថាឲ្យអូនឯងនឹងសិននៅបងហ្នឹងអូនហ្នឹងឯងម្រេចនៅមកគឺប៉ុណ្ណឹងទៅណាអូបើឈរក្បាយជាងណាហើយដាក់មកគួយក្បាយ ចង់និយាយថាតុកនោះវាខ្ពស់ជាងយើងមែនអូចង់អង្គុយនោះវិញភ្លឺ កំពុងអ្នកថតមកខ្ញុំទៅដល់ណាក៏ថតដែរអ្នកថតទៅអង្គុយឡើងភ្លឺ ថតប្លុកហ៎ អាចណាទៅអង្គុយចំនោះក៏មិនទៅអង្គុយចំបើអស់ក៏ឡើងអង្គុយហើយទេខ្ញុំទូជាងគេខ្ញុំសុំអង្គុយកណ្ដាលមក លើកអីមកលើកអីមក ខ្ញុំទៅអង្គុយទៅតបបានហ្នឹង អង្គុយអីតាមចិត្តតាមចិត្ត ខ្ញុំពាក្យទៅអ្នកមកចំមក នេះចាំមកនេះញោមហ៎ បងបាយទៅចូលទៅធ្វើអីផ្លាយទៅណាហើយខ្ញុំឲ្យខ្ញុំ តាមចិត្ត ទឹកទិញ អូយយកស្ទើរនេះ ថ្លៃទិញគេ យើងចាប់ដើមងុយដេក លួចគេនោះមិនលួចតែយើងយកមកនេះចាំពីតើខ្ញុំដាក់ដាក់ទៅយក ដាក់ទៅអាំងចានសាបូ này không biết ổ rồi không biết ổ ta ôi chưa các ba này bạn để bật khuya chuyện dạ thì bật thật sự cảm ơn em ở đây chạy lời
ចាញ់ហើយចាំថាចាញ់គេបិទឡើង Happy birthday to you birthday to you មកគ្នាកាន់នំពេញមកគេអាខាងអឺ តែគេមិនហ្នឹងណា គេក្នុងតាមអីចង់បងចាក់បាត់ជិះមកឲ្យចាំបាត់ចាំបាត់អូយយកអាហ្នឹងមក លុតឡើយ យក Nè tao một phây năm lẩu ấy Mấy tụi tay là tình cảm ចូលតែអាហ្នឹងឯង Bóc nó nèពី3ថតរូបបានទៅ Bắt lời cùi chăm nó được ăn dùng Chưa một Sạch hai đời. đâu mà được à សិតតែជន់សំកំណត់ណារោងកំណត់គ្នា hôm nay đã នេះរោងកំណត់ដែរតែរោងកំណត់តិចតួច Mình đông đây chia Việt ăn mình nữa អូបើជីទឹកទិញអានេះផងអានោះផង tôi xả mất lão rồi Chọt đầy với trái ơi អូខេ Hai cân chè chè thơm thơm mà nó mang bên này chị Anh ấy chăm ăn mà ចាំបើមើលខ្លួនឯង Hai cân chứ ra nè tích bây giờ bây giờ ពេជ្រពេជ្រប្រហែលការ៉ាត់ Cao số 1 tới ao tẩy ភ្នំនឹងមែនយើងថាភ្នំនឹងមែន Ui mà cô Oh my god ស្អាតម៉េចយើងមើលទៀតនឹងស្អាតទេចាំមើល យើងនេះមើលទៅដល់ទៅ
Tại sao bảo họ cắt đi បាត់ទៅឲ្យត្រឡប់កាមេរ៉ាមកវិញមកគេកាត់ទៅដាក់បុកឡានគេឡើយអូចេះពាក់អាវវែងហើយ Người nhở? ញៀវអត់មកប្រាប់ថានោះបើឯងពាក់អាវវែងមួយទៀតទៅមិនចឹងទេដឹងល្ងាយ៉ាងណាឡានគេមកដូចមកដូចមកលេងស្រុកគេអញ្ចឹងមកមួយពាក់អាវឡើងក្រាស់អាវដូចវែងហើយអាវដូចវែងក្រៅវាទៀត ไปจีกัดปอกแม่เราไม่ได้ Người rồng ha con ai nó cho khúc mò rồi Than xuồng แม่เด๋อชลองมาทานสู่ Người rồng con ai nó cho khúc mò than xuồng ต้องเลยเด็ดไม่เลยเด็ดឆ្នាំអីនេះឆ្នាំអីឆ្នាំចនោះ vô lấy Anh bơm đấy, bơm nó hẹp với chân nữa Không cho nó cái chọc tàu quanh hơi đẹp nhưng mà tới khơi sầm một nè tới khơi sầm một tàu quanh nhai Đây bơm Hot camera, camera em mà chập bập bột cái bông lôi đang lại nèนี่ทอดอะไรนี่สะอาดตัวนี้ทอดอะไรนี่สะอาดอันใหญ่สักทีแม่นด่าไวดองอ่ะ Anh ơi, chị tao Đi sạch Anh ơi, chị tao của nhóm nó xà lạnh ra là nhóm xa thì Không phải tao bái chứ อันนี้มาเลงchân อันนี้ខ្ញុំបានមកលេងប្រទេសចិន អត់ទេលិចពេកអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយសូមជួយចុច follow ម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតហើយជួបគ្នានៅវីដេអូក្រោយ